រិស័យសម្រាប់ឆ្នាំទាំង12នៅក្នុងថ្ងៃពុធទី8ខែមីនាឆ្នាំ2023សម្រាប់បងប្អូនដែលកើតនៅក្នុងឆ្នាំជូតគឺរិស័យខ្ពស់ត្រដែតហើយនៅក្នុងថ្ងៃនេះលោកអ្នកសម្រាប់ចិត្តរឿងសំខាន់អ្វីមួយគឺតែងតែឆ្លើយតបជាផលល្អនេះពេលក្រោយវិញគប់ជាទីពេញចិត្ត ការប្រកបការងារដែលសារតែដួងរិស័យឡើងខ្ពស់ដោយនោះហើយទើបធ្វើអ្វីៗគឺតែងតែទទួលផលល្អហើយចំពោះអ្នកដែលប្រកបរបររកស៊ីជួញដូរការចេញធ្វើចំនួនទីចិត្តឆ្ងាយគឺមានភាពកាក់កបគួរសមតែយ៉ាងណាគឺត្រូវតែប្រយ័ត្ននៅពាក្យសម្ដីបន្តិចមិនដូច្នេះជោគលាភទាំងនោះគឺត្រូវរលាយដោយអំបិលត្រូវទឹកអញ្ចឹងហើយស្នេហាប្រុសស្រីគឺមានការនឹករលឹកនិងប្រាស្រ័យទាក់ទងគ្នាជានិច្ចសម្រាប់អ្នកកើតឆ្នាំឆ្លូវក្នុងថ្ងៃនេះគ
ការពិន័យឬក៏បាត់បង់ប្រាក់កាក់ច្រើនដោយសារតែចំណាយលើអ្វីមួយហើយការប្រកបការងាររបស់លោកអ្នកក៏តែងតែកើតរឿងរ៉ាវតបប្រមល់ចំពោះក្រុមមនុស្សជំនាញខ្លួននិងពិសេសអាចមានចំនួនពាក្យសម្ដីទៀតផងសម្រាប់អ្នកដែលប្រកបរបររកស៊ីជួញដូរនៅក្នុងថ្ងៃនេះគឺជួបបញ្ហាខ្សត់ចំណូលជាពិសេសលៀបបំរុងរត់ចោលបែរជារត់ចេញទៅវិញរីឯស្នេហាប្រុសស្រីវិញគឺជួបតែភាពមួម៉ងនិងប្រឆាំងគ្នាឥតសូវស្បើយប៉ុន្មានឡើយអ្នកដែលកើតឆ្នាំខាលរាសីល្អជាមធ្យមនៅក្នុងថ្ងៃនេះបើលោកអ្នកមានដំណើរផ្លូវឆ្ងាយគួរតែប្រយ័ត្នប្រយែងបន្តិចព្រោះពុំសូវមានសុវត្ថិភាពប៉ុន្មានទេហើយការប្រកបការងារអ្វីមួយគឺងាយកើតឡើងនៅបញ្ហាចម្រុងចម្រាស់ជាមួយនឹងអ្នកដទៃហើយនេះគឺគួរបីមានការប្រយ័ត្នប្រយែងបន្តិចចំពោះអ្នកដែលប្រកបរបររកស៊ីជួញដូរគឺមានការប្រជែងគ្នាច្រើននិងពិសេសគឺមានការប្រទែងប្រទើសជាមួយនឹងអ្នកមានមុខរបរដូចគ្នាផងគួរមានការបើកចិត្តឲ្យទូលាយទើបគ្មានរឿងរ៉ាវចម្រុងចម្រាស់កើតមានឡើងស្នេហាកំឡោះក្រមុំមានការរកម្មរកោះចិត្តបន្តិចដែលសារតែម្នាក់ៗចង់ចាញ់ចង់ឈ្នះគ្នាទៅវិញទៅមកមិនស្ទើរនោះទេឆ្នាំថោះដួងរាសីស្រុតចុះនៅក្នុងថ្ងៃនេះដំណើរជីវិតលោកអ្នកមានភាពរដេបរដប់ហើយបើចង់ធ្វើអ្វីក៏បីមានការប្រយ័ត្នប្រយែងបន្តិចពីព្រោះថាងាយកើតមានបញ្ហាយាយីផងហើយការងារប្រកបរបររកស៊ីជួញដូរវិញសម្រាប់អ្នកដែលធ្វើចំនួនទោះបីជាចង់ជួញទីចិត្តទីឆ្ងាយមិនថាផ្លូវគោកផ្លូវទឹកផ្លូវអាកាសក្តីគឺតែងតែហត់ភោគផលក្រាន់ជាទីកក់ក្តៅតែយ៉ាងណាក៏បីគឺថាយកខ្លួនកុំមកបៀតបៀនជាមួយនឹងលបែងស៊ីសងដោយសារតែវាអាចនាំរឿងឧបទ្រពចង្រៃការលក់ដូរមិនជឿនលឿនទៅមុខហើយសម្រាប់កិច្ចការងារប្រកបការងារអ្វីមួយនោះគឺឲ្យប្រយ័ត្នក្រុមមនុស្សក្បត់ដោយប្រការណាមួយចំពោះបញ្ហាស្នេហាវិញកំឡោះក្រមុំមិនមានការរិចលូតលាស់ទៅមុខទេគឺមានតែការថយក្រោយច្រើនជាងអ្នកដែលកើតឆ្នាំរោងក្នុងថ្ងៃនេះខ្ពស់ត្រដែតរិស័យរបស់លោកអ្នកដែលកើតឆ្នាំរោងនៅក្នុងរង្វង់គ្រួសារបើធ្លាប់តែមានភាពអពូនឹងប្រែមកល្អប្រសើរហើយកំពុងតែកើតមានវិលការគុំត្រជាក់ត្រជុំក្រាន់គប់ប្រសើរនៅក្នុងថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកទិញដូរទីកន្លែងលក់ដូរឬក៏ការប្រកបរបររកស៊ីជួញដូរអ្វីមួយចំពោះអ្នកប្រកបរបររកស៊ីជួញដូរលៀបធ្លាប់តែបោហោះឬក៏ជួបភាពតានតឹងបានផ្លាស់ប្ដូរមកជាទូស្រាលហើយបើមានក្រុមអតិថិជនជំពាក់ប្រកាសគេគឺអាចយកមកសងវិញទៀតផងសម្ព័ន្ធស្នេហាប្រុសស្រីគឺមានការរីកលូតលាស់ទៅមុខនិងកំពុងបើកទំព័រថ្មីសម្រាប់អ្នកហើយអ្នកដែលកើតឆ្នាំអាសាញ់នៅក្នុងថ្ងៃនេះគឺរាសីល្អជាមធ្យមការរស់នៅក្នុងថ្ងៃនេះចូលប្រយ័ត្នការកាត់ចំនួនវិវាទដោយប្រការណាមួយហើយក្រៅពីនេះគឺការធ្វើដំណើរទីចិត្តឆ្ងាយក៏មិនសូវមានសុវត្ថិភាពទេក៏បីបន្ថែមការប្រុងប្រយ័ត្នកិច្ចការងារក្នុងថ្ងៃនេះដែរការប្រកបការងារក៏ដូចនេះដែរគឺត្រូវតែចេះរវីរវៃប្រឹងប្រែងទើបក្តីប្រាថ្នាអ្វីមួយអាចឈោងចាប់បានទៅរួចអ្នកដែលប្រកបរបររកស៊ីជួញដូរគឺមានភាពរលូនទៅមុខនឹងការរកប្រាក់កម្រៃទៀតសតក៏ហូរចូលខ្លះខ្លះក្រាន់កក់ក្តៅហើយស្នេហាវិញគឺស្នេហាប្រុសស្រីជួបតែរឿងការយល់ខុសនិងភាពប្រច័យប្រច័ណ្ឌចូលលុកលុយមិនស្ទើរដែរអ្នកដែលកើតឆ្នាំមមីនៅក្នុងថ្ងៃនេះគឺដួងរាសីល្អជាមធ្យមនៅពេលនេះដំណើរជីវិតលោកអ្នកប្រកបនៅភាពល្អប្រសើរហើយនេះហើយទោះបីជាធ្វើអ្វីគឺតែងតែជឿនលឿនទៅមុខនិងមានភាពសុខដុមកុសមការប្រកបការងារអាចមានរឿងក្តៅចិត្តនិងបញ្ហាខ្លះគេខុសសោះតែអ្នកដតីមើលមិនឃើញហើយឲ្យអ្នកជាអ្នកទទួលទៅវិញថ្ងៃនេះវិញចំណែកអ្នកប្រកបរបររកស៊ីជួញដូរគឺជួបនឹងការលំបាកនៅក្នុងការរកផលចំណូលបន្តិចប៉ុន្តែយ៉ាងណាការជួញទីចិត្តឆ្ងាយការរកផលកម្រៃឃើញថាมันមានអ្វីលេចធ្លោទេគឺដូចសពមួយដងឯស្នេហាប្រុសស្រីមានការរកម្មចិត្តព្រោះតែម្នាក់ៗមានចិត្តខ្លាំងរៀងៗខ្លួនឆ្នាំមកម៉ែ
រាសីនៅក្នុងថ្ងៃនេះគឺដំណើរជីវិតរបស់លោកអ្នកធ្វើអ្វីគឺតែងតែរាំងស្ទះនិងមិនសូវជួបនៅក្តីសម្រេចដោយការប៉ងប្រាថ្នានោះឡើយហើយការប្រកបរបររកស៊ីជួញដូរវិញគឺថាមានភាពប្រកំរកុសច្រើនប៉ុន្តែនៅពេលថ្ងៃបន្តិចពេលដែលព្រះអាទិត្យរះពេញអាកាសវិហារឧបទ្រពចង្រៃទាំងពួងនិងវិនាសជាអហោសិកម្មអស់ហើយការរកស៊ីក៏ប្រសើរឡើងវិញស្នេហាប្រុសស្រីមានការប្រែប្រួលផ្លាស់ប្ដូរប្រុសជួនត្រូវរើគ្នាជួនក៏ទាស់តែងគ្នាហើយចំពោះការរស់នៅវិញនៅក្នុងថ្ងៃនេះគឺជីវិតរបស់លោកអ្នកធ្វើឲ្យតែងតែរាំងស្ទះនិងមិនសូវជាជួបក្តីសម្រេចដោយការប៉ងប្រាថ្នាប្រមាណនោះឡើយអ្នកដែលកើតឆ្នាំវកនៅក្នុងថ្ងៃនេះឌួងរាសីខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះមិនថាជាការរស់នៅបញ្ហាផ្ទាល់ខ្លួនបញ្ហាគ្រួសារគឺតែងតែមានភាពស្រស់ស្រាយនិងមានភាពរីកចម្រើនលូតលាស់ជាទីពេញចិត្តការងារនៅក្នុងថ្ងៃនេះដែលសារតែឌួងរាសីខ្ពស់គឺមានដំណឹងល្អអ្វីមួយឲ្យសប្បាយចិត្តឬពិសេសនោះគឺអាចមានជោគលាភហូរចូលផងដែរការប្រកបរបររកស៊ីជួញដូរនៅក្នុងថ្ងៃនេះទោះធ្វើចំនួនទីចិត្តឆ្ងាយលោកអ្នកត្រូវចេះធ្វើសិតត្រូវឲ្យខ្លាំងទៅជាមិត្តហើយត្រូវចេះបើកចិត្តឲ្យទូលាយដោយមិនត្រូវយកភាពឈ្នានីដាក់ខ្លួននោះទេទើបអ្វីៗលូតលាស់និងមានសេចក្តីចម្រុងចម្រើនទៅមុខឯស្នេហាប្រុសស្រីមានការនឹករលឹកនិងប្រស្រ័យតាក់ទងគ្នាល្អណាស់ឆ្នាំរកាខ្ពស់ត្រដែតពេលវេលាល្អរបស់លោកអ្នកក្នុងថ្ងៃនេះគឺនៅម៉ោង7ព្រឹករហូតដល់ម៉ោង11ព្រឹកព្រោះថាអ្វីៗតែងតែជឿនលឿនទៅមុខសន្សំជានិច្ចនៅក្នុងថ្ងៃនេះមិនថាជាការងារឬក៏បញ្ហាប្រកបទេគឺលោកអ្នកមានការរីកចម្រើនលូតលាស់ទៅមុខនិងហុចផលល្អមកវិញហើយក្រៅពីនេះបើលោកអ្នកជាបាវបំរើឬក៏កម្មករក៏តែងតែត្រូវបានចវាយងាយអាណិតស្រឡាញ់លែងចាំថ្នាក់ថ្នាក់ច្រើនហើយហើយការធ្វើចំនួនចំពោះអ្នកប្រកបរបររកស៊ីប្រកាសដែលធ្លាប់តែបោហួរហោះរំលងពេលមុនមុននោះក៏អាចឆោងចាប់បានខ្លះខ្លះវិញដែរស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងស្រស់ស្រាយជាទីពេញចិត្តឆ្នាំចនៅក្នុងថ្ងៃនេះដំណើរជីវិតលោកអ្នកមិនទាន់ល្អប្រសើរទេរិស័យស្រុតចុះពលគឺនៅតែស្រុតចុះហេតុដូចនេះចូលប្រយ័ត្នចៅវាយនីយឬក៏អ្នកគ្រប់គ្រងទុយធំថាស្ដីបន្ទោសដោយប្រការណាមួយការធ្វើដំណើរទីចិត្តឆ្ងាយក៏ពុំសូវជាមានសុខភាពដែរសូមត្រូវតែប្រុងប្រយ័ត្នជាពិសេសនៅចំទិសឥសានតែម្ដងងាយជួបនៅបញ្ហាចូលជាជីនៅក្នុងថ្ងៃនេះលោកអ្នកឃើញអ្វីមិនល្អក៏បីជៀសចេញឲ្យឆ្ងាយទៅប្រសើរចំពោះអ្នកប្រកបរបររកស៊ីជួញដូរជួបបញ្ហាលំបាកក្នុងការរកប្រាក់ចំណូលបន្តិចឯប្រាក់កម្រៃទៀតសោតតរតែខិតខំខ្លាំងទើបរកគ្រាន់ចិញ្ចឹមឆ្នាំបាយរស់ទៅរួចបញ្ហាគូក្រងប្តីប្រពន្ធគូស្នេហ៍ប្រុសស្រីចូលប្រចាំការដើរពីពីកាលនាំការរឿងរ៉ាវអាក្រក់ណាមួយកើតឡើងនាំជួបនៅផលលំបាកនៅគ្រាក្រោយសម្រាប់លោកអ្នកកើតឆ្នាំកុររាសីនៅក្នុងថ្ងៃនេះល្អជាមធ្យមការរស់នៅតែងតែមានរឿងរ៉ាវនិងដំណឹងមិនល្អចូលមកច្រើននាំឲ្យមិនសប្បាយចិត្តកើតឡើងហើយការប្រកបការងារលោកអ្នកធ្វើអ្វីក៏តែងតែមានការជឿនលឿនទៅមុខសន្សំជានិច្ចចំណែកឯការប្រកបរបររកស៊ីជួញដូរទោះជួញទីចិត្តឆ្ងាយគឺតែងតែជួបលៀបហើយបញ្ហាស្នេហាកំឡោះក្រមុំមានការប្រឆាំងនិងចង់ចាញ់ចង់ឈ្នះគ្នាមិនតិចសោះឡើយ